កាន់តែមានអតិពលឡើងមួយកម្រិតថែមទៀតពេជ្រវតីសរវឌីឡើងកូតខ្លាំងបានคลายជាតារាសម្តែងក្នុងរឿងបែប GL នៅប្រទេសថៃកញ្ញាពេជ្រវតីសរវឌីជាបវរកញ្ញាឯកកម្ពុជាម្នាក់ ដែលកំពុងមានឈ្មោះបោះសំលេងនិងទទួលបានការគាំទ្រខ្លាំងនៅទូតទាំងកម្ពុជានិងនៅប្រទេសថៃចាប់តាំងពីនាងទទួលបានតំណែងលំដាប់ទី5នៅក្នុងកម្មវិធី Miss Grand International 2022ស្របពេលបានទទួលឱកាសនឹងឈានជើងមកបំពេញការងារនៅលើទឹកដីប្រទេសថៃជាមួយស្ថាប័ន Miss Grand International មក ពុទ្ធពតីសារាវឌីហកកាន់តែលិចមុខលិចមាត់នៅលើបណ្ដាញសង្គមជាពិសេសថែមទាំងលិចវត្តមានលើកម្មវិធីប្របិលៗរបស់ប្រទេសថៃជាបន្តបន្ទាប់ផងដែរដោយឡែកទន្ទឹមនឹងមានឈ្មោះកាន់តែល្បៃសាយភាយក្នុងប្រទេសនិងក្រៅប្រទេសហើយនោះពេលនេះក៏ធ្លាយដំណឹងដ៏មុនឹកស្មានដល់មួយចេញពីមាត់អ្នកគ្រប់គ្រងកម្មវិធី Miss Grand International លោក Nevad Isarak Orisil ថាពេជ្រវតីសារវឌីនឹងត្រូវបានក្រុមហ៊ុនជ្រើសឲ្យខ្លាយជាតួសម្ដែងម្នាក់នៅក្នុងរឿងប្រភេទ GL យ៉ាងណាមិញជុំវិញដំណឹងដល់រំភើបចិត្តនេះពិតជាធ្វើឲ្យអ្នកគមត្រនៅកម្ពុជាជាច្រើនមានមោទនភាពចំពោះកញ្ញាពេជ្រវតីសារវឌីជាខ្លាំងពលគឺអាចនិយាយបានថានាងជានារីខ្មែរម្នាក់ដែលអាចឆក់បានបេះដូងអ្នកគមត្រប្រទេសថៃបានយ៉ាងខ្លាំងបែបនេះ សូមបញ្ជាក់ផងដែរថាមួយរយៈចុងក្រោយនេះពេជ្រវតីសារាវឌីបានចាប់យកឱកាសធំធំនៅក្រៅប្រទេសចំនួន2ខ្លួនៗគឺទីមួយកញ្ញាបានក្លាយជាគ្រូបង្ហាត់បង្រៀនបែកខនេរីមួយចំនួនដើម្បីត្រៀមចូលរួមប្រកួតបវរកញ្ញាឡាំភូងនិងឡំផាំងនៅប្រទេសថៃហើយអ្វីដែលកាន់តែភ្ញាក់ផ្អើលទៀតនោះ គុនសិស្សរបស់កញ្ញាវតីសារវ ادي បានទទួលចំណាត់ឋានៈលេខ1គឺកញ្ញាចរ៉ាក់ហើយពេលថ្មីថ្មីនេះទៀតសោតកញ្ញាក៏ទទួលបានឱកាសមួយទៀតគឺคลายជាតួសម្ដែងស្រីម្នាក់នៅក្នុងរឿង GL ដកគួអោយភ្នាក់ប៉ា